តែ2 គីឡូចាទៅដល់ណាមួយចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានធ្វើដំណើរមកទំនប់សាលាតាអនថ្ងៃនេះគឺទឹកឡើងខ្លាំងបងប្អូនហើយថ្ងៃដែលខ្ញុំមកនេះគឺថ្ងៃអាទិត្យថ្ងៃដែលសម្រាប់ពីការងារអញ្ចឹងថ្ងៃនេះគឺមានបងប្អូនគាត់មកស្ទួយត្រីលេងឬក៏គាត់មកមើលទឹកឡើងច្រើនដែរហើយថ្ងៃនេះនឹងគឺខ្ញុំធ្វើដំណើរមកទំនប់សាលាតាអនហ្នឹងគឺមកដោយសារតែបើក YouTube ទៅឃើញបងប្អូនគាត់ផុសពីទឹកជន់សាលាតាអនហ្នឹងណាឃើញត្រីពលត្រីអីបងប្អូនប៉ុន្តែមកថ្ងៃនេះគឺអត់មានត្រីពលទេគឺអស់ត្រីពលហើយឈប់មានទឹកហូរខ្លាំងហើយហើយនេះគឺទឹកនៅក្រៅខ្ញុំហ្នឹងគឺច្រើនបងប្អូនទឹកច្រើនមែនទែនហើយក៏សបោបងប្អូនគាត់មកលេងនៅពេលល្ងាចណាព្រោះអីថ្ងៃនេះគឺថ្ងៃសម្រាប់ពីការងារហើយថ្ងៃនេះនៅពេលល្ងាចគឺមានភ្លៀងមករាវបងប្អូនលលឹមណាប៉ុន្តែលលឹមហ្នឹងគឺអត់យូរទេមួយផ្លែតហ្នឹងក៏បាត់ទៅវិញលលឹមបើកថ្ងៃណាហើយមេឃនៅស្លាស់ល្អអត់មានល្ងិតអីទេអញ្ចឹងថ្ងៃនេះគឺខ្ញុំមកហ្នឹងគឺអត់អីទេតាមផ្លូវទាំងទៅទាំងមកហើយនៅទំនប់សាលាតាអននេះគឺស្ថិតនៅក្នុងឃុំព្រែកណរិនឃុំព្រែកកញ្ច្រែងស្រុកឯកភ្នំខេត្តបាត់ដំបងបងប្អូនប្រុសអីកាលពីឆ្នាំតមិញហ្នឹងគឺពេលដែលខ្ញុំបានមកថតកន្លែងពីទិដ្ឋភាពនៅទំនប់សាលាតាអននេះមានពុកម៉ែបងប្អូនគាត់ comment ចូលហ្នឹងគឺគាត់បានសួរច្រើនមែនទែនគាត់សួរថានៅស្រុកភូមិណាខេត្តណាអីចឹងណាហើយខ្ញុំមកនេះគឺបានសួរពុកម៉ែបងប្អូនឲ្យគាត់រស់នៅទីនេះហើយគាត់ក៏ប្រាប់ពីភូមិស្រុកដែលគាត់រស់នៅក្នុងទំនប់នេះគឺនៅក្នុងភូមិព្រែកណរិនឃុំព្រែកកញ្ច្រែងស្រុកឯកភ្នំខេត្តបាត់ដំបងបងប្អូនបើសិនជាពុកម៉ែបងប្អូនចង់មកលេងមកកំសាន្តនៅពេលល្ងាចមកមើលទឹកឡើងទឹកជន់អីចឹងគឺអាចមកបានហើយអញ្ចឹងកុំឲ្យខាតពេលយូរអញ្ជើញពុកម៉ែបងប្អូនទស្សនាពីទិដ្ឋភាពថ្ងៃអាទិត្យនៅទំនប់សាលាតាអនទាំងអស់គ្នានៅថ្ងៃទី21ខែ6ឆ្នាំ2024បងប្អូនទឹកឡើងជិត12ម៉ែត្រដែរណាអញ្ចឹងថ្ងៃនេះហ្នឹងគឺសបោបងប្អូនមកកំសាន្តច្រើនមែនទែនអ្នកខ្លះក៏យកត្រីមកលក់ប៉ុន្តែត្រីដែលគាត់លក់នេះគឺមិនមែនត្រីដែលគាត់រកបានបងប្អូនត្រីចឹមគាត់ថាពលទឹកអញ្ចឹងគឺគាត់យកមកលក់នៅទំនប់សាលាតាអននេះត្រីសាក់ពងត្រីទន្លេអត់ត្រីទន្លេអត់ត្រីទៅនោះទី6ភៀវរបស់ផ្ទះដែរនោះហើយចាជួយមកណាមកជួយ
ម៉ោង4ម៉ោងតើសម្បោបងប្អូនគាត់មកលេងច្រើននៅពេលល្ងាចបងប្អូនត្រូវនឹងថ្ងៃអាទិត្យកាលពេលទៅវីដេអូនេះខ្ញុំថតពីថ្ងៃអាទិត្យមកតែខ្ញុំឡាយតែរវល់បន្តិចអត់មានពេលកាត់អត់មានពេលបញ្ចូលសម្លេងណាបងប្អូននេះគឺអ្នកដែលគាត់មកក៏ទៅទៅមកទេអ្នកដែលខ្លះគាត់មកយូរក៏ទៅទៅទៅហើយខ្ញុំមកដល់ទីនេះគឺមកដល់ម៉ោង4ល្ងាចហើយឆ្នេះត្រីក្ហមអញ្ចឹងអីយកគួនមកកាដូមិនមែនទេលោកខាងកាដូហ្នឹងហើយអត់ត្រីទេកាដូហ្នឹងត្រីក្រហមបងប្អូន1កាដូតែ5000ទេគឺធូរថ្លៃមែនទែនហើយខ្ញុំទៅវិញគឺទិញម្ហូបពីនេះទៅដែរទិញត្រីក្រហម1កាដូហើយទិញត្រីកញ្ចុះហ្នឹងគឺ2គីឡូបងប្អូនឃើញកញ្ចុះល្អបងមកមកលាងប៉ាបងមកតែញ៉ៃប៉ុនទេសងសាយអា2រយៈ2 1គីឡូអា3 1គីឡូ4 5គាត់លក់នឹងគឺតម្លៃធូរថ្លៃ1គីឡូ5000 5000មនុស្សរោមនឹងអែហ្មងហើយខ្ញុំនឹងក៏ទិញដែរខ្ញុំទិញ1គីឡូបងប្អូនទៅវិញគឺបានមហូបទៅវិញផងហើយទិញត្រីកញ្ចុះនឹង2គីឡូឃើញត្រីកញ្ចុះពងល្អហើយទិញត្រីក្រហម1គីឡូបងប្អូន3គីឡូហើយត្រីក្រហមនេះគឺវាពុលទឹកស្ទឹងណាបងប្អូនមិនមែនពុលថ្នាំពុលអីទេគឺពុលទឹកស្ទឹងហើយគាត់ចិញ្ចឹមត្រីក្រហមនៅក្នុងស្ទឹងណាដល់ពេលទឹកស្ទឹងជន់មកហូរមកបុកខ្លាំងអញ្ចឹងត្រីគាត់នឹងងាប់ហើយគាត់យកមកលក់តម្លៃធូរថ្លៃអញ្ចឹងគឺសម្បូរអ្នករោមទិញមែនតើបងប្អូនត្រីនេះគឺมันធំខ្លាំងហើយកដាលអាចយកទៅស្លបានតែសម្រាប់ថាគ្រូសាមាន3នាក់2នាក់អីហ្នឹងមួយមកសម្លបងប្អូនហើយខ្ញុំទិញបានត្រី3 1គីឡូអញ្ចឹងគឺបានច្រើនដែរហ្នឹងចន់មកគាត់ឆាប់តាងហ្នឹងហើយគាត់ប៉ះតាងអូមិនចាញ់ហ្នឹងបាទអូទិញហើយទៅមានថ្ងៃនេះអីស្អែកអត់មានទេស្អាតតែណាអាយបងមកល្ងាចមេតមកថ្ងៃអត់មានតែល្ងាចមកលេងមកហើយអត់ត្រីហីតែអត់ត្រីហីមកទឹកឡើងបងប្អូនកន្លែងនេះចង់ដល់ស្ពានដែលយើងឆ្លងជីធ្វើតណាឆ្លងកាត់ទៅមកទៅមកកំពស់ទឹកខ្ពស់នោះកន្លែងវាស់កំពស់ទឹកហ្នឹងគឺគំនូកំហបងប្អូនខ្វះកន្លះម៉ែត្រទៀត12ម៉ែត្រ2បាតមកជម្រៅគឺជ្រៅដែរហើយមកទឹកហើយក៏មានបងប្អូនគាត់មកស្ទូចត្រីអីលែងដែរប៉ុន្តែគាត់ថាអត់តាន់ណាស៊ីគាត់ផ្លាត់ដល់ស្ទូចរហូតស្ទូចចាប់ថ្មហើយនេះអត់តាន់មានបងប្អូនណាគាត់ដាក់បងសណាញ់បងអីបានទេទឹកឡើងជ្រៅចេះបងអត់តាន់កើតទេកាលឆ្នាំតមិញបងប្អូនខ្ញុំមកខែសម្រោចទឹករយៈហើយបងសំណាញ់គឺត្រូវមែនតើចាំមើលដល់ខែសម្រាប់ឆ្នាំនេះខ្ញុំនឹងថតជូនបង្ហាញបងប្អូនទៀតនេះទឹកចិត្តដល់កន្លែងស្ពានខ្ញុំឆ្លងហ្នឹងខាងនោះគឺសិតតែបងប្អូនក៏លក់នំចំណីរបស់ញ៉ាំអីច្រើនដែរបងប្អូនល្ងាចចេះគឺអ្នកមកចិត្តតែមកបន្តហើយ
តែមានអ្នកត្រឡប់ទៅវិញអីដែរហ្នឹងដូចខ្ញុំទៅតែម្ដងទេបងប្អូនអត់តាន់ទៅទេនៅថតបង្ហាញជូនទស្សនភាពសាលាត្អនជូនបងប្អូនទស្សនាសិននៅពេលនេះតោអ្នកមកស្ទួយត្រីតែគេក៏ទីនឹងខឹងហើយណាមកស្មានេះគឺតិចហ្មងបងប្អូនហើយពេលល្ងាចអញ្ចឹងគឺមនុស្សជុំហើយអ្នកមកស្ទួយត្រីនេះចិត្តតែមកបន្តបន្តព្រៃមានទាំងម៉ូតូមានទាំងឡានហើយអ្នកលក់នំចំណីមានអ្នកលក់អីញ៉ាំច្រើនអ្នកអីដែរនិយាយទៅគឺអូវត្តខ្ជូរទៀតហើយអូនទៅណាណឹងទៅណាអូនទៅណាណឹងមានទាំងឡានមានទាំងម៉ូតូបតកតុយគ្នាមកទៀតហើយអ្នកដែលបងប្អូនគាត់ចង់មកមើលកំសាន្តទឹកដែលឡើងកន្លែងទំនប់សាលាត្អនហ្នឹងថ្ងៃនេះទំនេរផងហ្នឹងអ្នកដែលគាត់ទំនេរពីការងារអីមកហើយជាពិសេសគឺពេលល្ងាចចេះតិចមែនទេបងប្អូនนี่โอ้แอมนี่ឥឡូវនឹងខ្ញុំដើរទៅមើលមុខទៀតពេលល្ងាចល្ងាចចេះមានអីបងប្អូនមកអង្គុយមើលកូចគុណទឹកជន់ឡើងអញ្ចឹងគឺឆ្លាស់មុខឆ្លាស់មាត់ហើយតិចទៀតនៅខាងមុខនោះមានបងប្អូនគាត់លក់ត្រីអីដែរប៉ុន្តែត្រីដែលគាត់លក់ហ្នឹងគឺគាត់រោមកពីក្រៅមិនណាបងប្អូនកន្លែងនេះគឺអត់តរោត្រូវអត់តរោបានទេព្រោះទឹកជ្រៅហើយរាល់ទៅដងហ្នឹងគឺកន្លែងនេះត្រូវមែនតើជាមួយខែសម្រក់ត្រូវទីដែរបងប្អូនអូមួយល្អដល់ពេញពេញពោះ80 70 80អានេះប្លាក់ដល់ឯងវាចុះល្អល្អមកណាបងអានឯងខំហ្នឹងមើលត្រីកាត់ក្លែងនេះសតពោបងប្អូនបតាញ៉ាំអត់បានពេញកន្លែងនេះទេតិចទៀតខ្ញុំដើរទៅមុខខាងកន្លែងស្ពានវិញឃើញបងប្អូនគាត់លើកត្រីមកលក់មួយឡានហ្នឹងគឺច្រើនបងប្អូនអូសិតត្រីកញ្ចុះហើយល្អមែនទេមានត្រីសពមុខបតាខ្ញុំទិញតែត្រីកញ្ចុះចៅបងឡានចៅហីអើបិទដំណឥឡូវនេះគឺខ្ញុំដើរមកដល់កន្លែងស្ពានហើយបងប្អូននេះគឺនៅលើស្ពានទំនប់សាលាត្អនហ្នឹងហើយគឺមើលមកខាងឆ្វេងដៃឃើញបងប្អូនគាត់យកត្រីមកលក់ណាគាត់ដឹកមកទាំងឡានហ្មងបងប្អូនអើយឃើញមនុស្សមករោមទិញឡើងច្រើនសិតតអ្នកចាំទិញត្រីឯងម្នាក់2 3គីឡូអ្នកខ្លះគាត់លើកទៅលក់តអីចឹងណាហើយត្រីគាត់ល្អល្អមែនទែនបងប្អូនចាំទៅមើលទាំងអស់គ្នារោមត្រីកញ្ចក់ដល់ហើយអ្នកចូលទៅគេណាស្មៃទៅទេ
ខ្ញុំស្អីគេទិញនោះទីនោះខ្ញុំដាក់ជូនលើអំមិខាតណានេះត្រង់ហ្នឹងពីរគីឡូទេអញ្ចឹងអួយទេណាអានេះមកកឡោកឡាំងអីនេះអត់មានខ្លាំងណាស់ហើយគេយកមកពីណាយកអីតាមចាប់ប្លាក់ចាប់ខែចូលនេះចាប់នេះក៏ទៅខែខ្លាំងខ្លាំងខ្លាំងអត់មានអត់ទៅដល់ពីរហ្នឹងទៅយកខ្លងជូយកទៅឲ្យតែយកទៅធ្វើអីត្រីកញ្ចោះនេះគឺស្រស់ស្រស់ល្អមែនទែនបងប្អូនភ្នាក់ច្រើនខ្ញុំទិញមកផ្ទះហ្នឹងគឺចាក់មកសិតតពងពេញពេញពោះឡើងតលេះតលេះហ្មងហើយបើនិយាយពីតម្លៃវិញគឺធូរថ្លៃបងប្អូនធូរថ្លៃជាងខ្ញុំទិញតាមផ្ទះតាមអ្នកដែលគាត់ជិះម៉ូតូអីលក់ឆ្ងាយមែនទែនហើយត្រីកញ្ចោះនេះខ្ញុំទិញបងប្អូនអ្នកដែលគាត់ជិះលក់តាមផ្ទះហ្នឹងគឺក្នុងមួយខែ1200បងប្អូនអញ្ចឹង1គីឡូ12000ខុសគ្នាឆ្ងាយហ្មងហើយល្អល្អសត្វតពងធំធំទៀតយកប្រឡាក់ទីគេយកមកចំព្រៃចាស់ព្រៃចាស់ក្រៅមកឲ្យមកចេះសត្វអូនអត់អានោះវាលើទៅអស់ហ្នឹងអូនទៅតែមកខ្ញុំទីទៅអ៊ូអ៊ូចឹងណាខ្ញុំខយខ្លួនណាយកទៅអាចឹងមកជិះទៅទៅទៅឲ្យមកដែរនឹងជុំមកទៅមកយកអបិមកមកបងលោកមិញហ្នឹងមិនបានទេបងចៅលោកមិញចៅកញ្ចុះនៅលើនេះមិនបានណាប្រពន្ធបានបងលោកដាច់ទៅតែឯងបងដាច់ម៉ានធ្វើប្រឡាក់ហ៎បងយកទៅប្រឡាក់ហ្នឹងកញ្ចុះដែលគាត់លក់ហ្នឹងគាត់ថាតម្លៃអ៊ូគឺ6500បងប្អូនខ្ញុំពីដំបូងខ្ញុំស្មានតាអ៊ូហ្នឹងមើលទៅត្រីលេយគ្នាអត់ស្អាតតូចអីចឹងណាដល់ទៅពេលយកមកចាក់មកគឺល្អមែនទែនបងប្អូនសិតតពងហើយស្រស់ស្រស់ធំធំទៀតតែត្រីកញ្ចោះបើថាទិញតប្រយ័ត្នប្រយែងតិចបងប្អូនអើយថ្មងវានឹងគឺបើយើងរើសល្មមល្មមរើសកាយរើសកាយដឹងតែមុតដៃហើយចាំមុតទេទៅចាំមុតអរខាងណាខាងណាយើងជិះមិនទេយើងជិះមិនទេគាត់លក់នៅលើឡានផងនៅលើឡាននេះគឺមានត្រីសពមុខបងប្អូនមានត្រីឆ្លាតមានកំពឹសហើយអាហ្នឹងមានត្រីអីផ្សេងផ្សេងទៀតតែខ្ញុំទិញតែត្រីកញ្ចុះទេបងប្អូនទិញ2គីឡូហើយមួយអ្នករោមទិញច្រើនអ្នកទិញខ្ញុំពីដំបងមកថាទិញតែ1គីឡូបងប្អូននៅពេលឃើញត្រីល្អល្អឃើញសិតតពងធំធំអញ្ចឹងគឺឲ្យអ្នកលក់ហ្នឹងថ្លឹង2គីឡូវិញតែគាត់ឲ្យលក់ទាំងថងចឹងឯងគាត់បានចាក់មកទេព្រោះអីគាត់ទៅថ្លឹងទិញតពីអ្នកខាងក្រៅមកហ្នឹងហើយគាត់យកមកលក់តនៅនេះហើយកន្លែងទំនប់សាលាត្អននេះមិនតាន់រត់ត្រីបានទេបងប្អូនដូចខ្ញុំថាពីដើមវីដេអូអញ្ចឹងគឺទឹកជ្រៅអញ្ចឹងអត់តាន់ត្រូវត្រីទេអីបលែងដែរតើអីគាត់ខ្ញុំថាត្រីគាត់ត្រីនេះឆ្នាំនេះត្រីគាត់ណាបងណាបងណាបងខ្ញុំមិនជឿណា
ចាំហូបតាមអើបើត្រាំយ៉ាងហីយ៉ាងហូបតាមអើបើត្រាំត្រៃនោះយ៉ាងទៅត្រាំទៅអានទៅណាយ៉ាងទៅត្រាំទៅអានទៅខ្ញុំរងទិញទៅឆ្អើបងប្អូនបន្តែល្ងាចហើយគឺទៅដល់ខ្លាចតម្រមមកយើងកាត់ថ្មងរួចដោតចង្កាក់រួចអីហ្នឹងគឺយប់ហើយឆ្អើត្រាំបានឆ្អើអីហ្នឹងគឺខ្លាចអន់សាច់អន់អីបើសិនជាមកតាន់ពេលព្រឹកមានត្រីអញ្ចឹងខ្ញុំដឹងទៅទិញយកទៅឆ្អើហើយបងប្អូនបន្តែមិនអីទេថ្ងៃក្រោយខ្ញុំមកទៀតគឺទិញយកទៅឆ្អើម្ដងអ្នកទិញមកបន្តកតុយគ្នាបងប្អូនចេញចូលចេញចូលហើយទិញម្នាក់ម្នាក់ហ្នឹងគឺមិនមែនតិចទេយ៉ាងតិចបំផុតហ្នឹងក៏2គីឡូដែរត្រីនេះបងយកមកពីណាយកមកពីព្រៃចាស់ព្រៃចាស់ពីក្រៅ1គីឡូមកអូចុះ65អីពីគីឡូពីគីឡូផៃកោចចាស់នៅក្នុងនោះយកមកពីចូលអីឯងនៅក្នុងត្រូវអីគាត់ថ្លឹងលក់ទាំងថងទាំងថងអញ្ចឹងបងប្អូនប៉ុន្តែយើងមុនទិញស្រាយមើលបានបងប្អូនអ្នកដែលគាត់ទៅទិញចិត្តតារោមទិញហ្នឹងគឺឃើញត្រីគាត់ល្អធំធំហើយសម្បោពងអញ្ចឹងស្រាយទៅគឺសិតតែល្អអញ្ចឹងហើយគឺម្នាក់ម្នាក់គឺទិញហើយបងប្អូនយ៉ាងតិចណាស់ក៏2គីឡូដែរអ្នកខ្លះ5គីឡូ10គីឡូហើយមានម៉ួយលើកពីគាត់ហ្នឹងទៅលក់តទៀតតែស្ដាយបានតែថតនៅក្នុងថងអញ្ចឹងឯងបងប្អូនព្រោះអីចាក់មកហ្នឹងពិបាកព្រោះអីត្រីកញ្ចោះហ្នឹងថ្មងវាចងែងចងាងតែចាក់មកនឹងលហែកថងលហែកអីមុតដៃទៀតអញ្ចឹងគឺគាត់ថ្លឹងពីម៉ួយដែលគាត់លើកមកហ្នឹងគឺដាក់អន្ធងស្រាច់ស្រាច់អញ្ចឹងឯងតែអ្នកដែលគាត់ទិញមុនទិញគឺគាត់មើលដែរក៏ស្រាយមើលថាល្អឬមិនល្អស្រស់មិនស្រស់អីអញ្ចឹងឥឡូវហ្នឹងគឺអ្នកទិញចេញចូលចេញចូលបន្តបន្តនឹងឯងបងប្អូនហើយអូហើយតែជាមកអត់ទៅផងហើយអីណែអត់រយហកណែមើលខ្លួនឯងឡាយទៅតែកោហ្មងអូមានតែពឹសទៀតអើពឹសក៏មានត្រីឆ្លាតក៏មានត្រីទៅកោអីអីអោយកខំខំលឿនហើយត្រីដែលពេលដែលគាត់ម៉ួយគាត់លើកបន្តទៅលក់ទៀតហ្នឹងគឺគាត់សិតតែស្រាយថងមើលអីចឹងណាបងប្អូនហើយឃើញត្រីស្អាតស្អាតគឺអត់មានស្អុយមានអីទេគឺនៅស្រស់ស្រស់ហើយមានធំធំអីចឹងទៅគាត់អង្គុយលើកច្រកថងចងថងចងថងហ្នឹងគឺគាត់លើកយកទៅលក់តហើយអ្នកដែលគាត់ទិញរេរេធ្វើម្ហូបដូចខ្ញុំគឺក៏អ្នកផ្សេងគាត់មកទិញអីហ្នឹងគឺគាត់ទិញបន្តត្រីច្រើនណាស់បងប្អូនណាហើយឥឡូវនេះគឺខ្ញុំត្រឡប់ទៅផ្ទះវិញហើយបងប្អូនទិញត្រីបាន3គីឡូត្រីក្រហម1គីឡូហើយត្រីកញ្ចុះ2គីឡូហើយយកទៅនេះខ្លាចធ្វើអត់តាន់និយាយទៅធ្វើតាន់អាចទិញច្រើនជាងនឹងព្រោះអីធ្វើដំណើរពីសាលាតាអនទៅដល់ផ្ទះហ្នឹងរៀងឆ្ងាយគូសំដែរបងប្អូន
ឆ្លងកាត់តាមផ្សារណារេរហូតដល់ខាងតកុកអញ្ចឹងទៅទៅដល់ផ្ទះរៀងឆ្ងាយដែរខ្លាចអន់សាច់អញ្ចឹងណាអញ្ចឹងគឺហ៊ានទិញតែ2គីឡូទេបងប្អូនហើយខ្ញុំក៏បញ្ញត្តិត្រឡប់ទៅវិញដើម្បីយកត្រីទៅធ្វើត្រីប្រឡាក់អីចឹងខ្លាចអន់សាច់ហ៎ជីមកតាមផ្លូវហ្នឹងឃើញបងប្អូនអ្នកធ្វើស្រូវស្រាគាត់ចេញផ្លែក្អូបឡើងពេញផ្លូវបងប្អូននៅខ្ចោលបក់មកគឺក្លិនក្អូបស្រូវដែលចេញមកហើយចេញផ្លែលឿនមែនតែនខាងខ្ញុំហ្នឹងទៅតែមានខ្លះហ្នឹងគាត់មូដើមខ្លះអីខ្លះមិនតាន់មានចេញផ្លែអញ្ចឹងឯណាឥឡូវហ្នឹងគឺមើលខាងនេះហ្នឹងគឺគាត់ចេញផ្លែហើយស្រូវឡើងល្អបងប្អូនអ្នកស្រូវស្រាគាត់ហ្នឹងប៉ុន្តែមិនដឹងថាគាត់ដាក់ពូជអីគេទេឃើញល្អអញ្ចឹងក៏ថតបង្ហាញជូនបងប្អូនទៅព្រោះអីនៅខាងស្រុកភូមិខ្ញុំមិនតាន់មានអ្នកណាគេចេញផ្លែទេបងប្អូនហើយធ្វើដំណើរឆ្លងកាត់តាមផ្លូវនេះគឺក្រអូបក្លិនស្រូវមែនតែនពេលចេញហ្នឹងគឺក្រអូបណាខ្ញុំធំក្លិនដូចជាស្រូវសែនក្រអូបប៉ុន្តែអាហ្នឹងគ្រាន់តែយើងនិយាយខ្លួនឯងអត់ដឹងថាគាត់ដាក់ត្រូវអីទេមកដល់ផ្ទះភ្លាមក៏ចាក់ត្រីពីក្នុងថងមកបងប្អូននេះគឺល្អហើយស្រស់មើលអ្នកពងឡើងពេញពេញពោះសត្វត្រីធំធំខ្ញុំទិញបងប្អូនអ្នកជីលក់តាមផ្ទះហ្នឹងគឺ1គីឡូ 12,000 ណាមកខាង 1,200 ខ្ញុំទិញកន្លែងសាឡាតអនគឺ1គីឡូតែ 6,500 ឯងបងប្អូនហើយស្រស់ស្រស់ល្អមែនតែនហើយសម្រាប់វីដេអូខ្ញុំថ្ងៃនេះអត់មានអីច្រើនទេមានតែប៉ុណ្្នឹងឯងបង្ហាញជូនពុកម៉ែបងប្អូនអង្គមីងទស្សនាទាំងអស់គ្នានៅសាឡាតអនគឺទឹកឡើងច្រើនហើយអញ្ចឹងក៏សូមបញ្ចប់វីដេអូត្រឹមប៉ុណ្្នឹងសិនអរគុណជម្រាបលា